មានធ្លាប់សង្ស័យអត់ថានៅពេលដែលយើងដាច់លុយស្នាមញញឹមរបស់យើងបាត់ទៅដូចគេបេះចេញយើងចាប់ផ្ដើមបាត់បង់សតិភ្លាមការពិតទៅយើងមិនចង់បែបនឹងនោះទេក៏ប៉ុន្តែវាគឺជាការភ័យខ្លាចនៅពេលដែលគេបបួលផឹកយើងអត់មានលុយចេញទោះបីការមិនចេញលុយគឺជារឿងតូចនៅក្នុងដួងចិត្តរបស់យើងក៏ប៉ុន្តែវាគឺជារឿងធំនៅក្នុងកែភ្នែករបស់អ្នកដទៃការផឹកជាមួយគេ5ដងចេញលុយម្ដងវាគឺជារឿងតូចក៏ប៉ុន្តែ